ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណនាយករដ្ឋមន្ត្រីជប៉ុនលោក Shinzo Abe រំលឹកមន្ត្រីរបបលោកហ៊ុនសែនអំពីជំហររបស់ប្រទេសជប៉ុនដែលចង់ឃើញការបោះឆ្នោតជាតិខាងមុខឆ្លោះបញ្ចាំងឆន្ទៈពិតប្រាកដរបស់ប្រជាពលរដ្ឋខ្មែរម្ចាស់ឆ្នោតអ្នកនាំពាក្យក្រសួងយុតិធម៌លោកកឹមសន្តិភាពបានសរសេរនៅលើទំព័រ Facebook របស់លោកកាលពីថ្ងៃទី26 ខែមេសាថានៅក្នុងជំនួបរវាងកូនប្រុសច្បងលោកហ៊ុនសែនគឺលោកហ៊ុនម៉ាណែតជាមួយនឹងនាយករដ្ឋមន្ត្រីជប៉ុននៅឯប្រទេសជប៉ុននៅសប្តាហ៍នេះលោក Shinzo Abe បានផ្ដល់យោបល់មួយចំនួនដើម្បីឲ្យកម្ពុជាយកទៅពិចារណានៅក្នុងគោលបំណងធានាឲ្យការបោះឆ្នោតនាខែកក្កដាខាងមុខនេះប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ហើយឆ្លុះបញ្ចាំងអំពីឆន្ទៈពិតប្រាកដរបស់ប្រជាពលរដ្ឋខ្មែរអាស៊ីសេរីមិនអាចសុំការបំភ្លឺពីលោកកឹមសន្តិភាពបន្ថែមជុំវិញរឿងនេះបានទេដោយសារតែមន្ត្រីនាំពាក្យក្រសួងយុតិធធម៌រូបនេះនិងមន្ត្រីនាំពាក្យឯទៀតនៃក្រសួងយុតិធធម៌ជ្រើសរើសមិនឆ្លើយតបសំណួររបស់អាស៊ីសេរីនោះឡើយតាក់ទងជាមួយនឹងបញ្ហានេះដែរគឺតាំងតែពីក្រោយលោកហ៊ុនសែនចាប់ខ្លួនប្រធានគណៈបកសង្គ្រោះជាតិរំលាយគណៈបកប្រឆាំងបណ្ដេញអង្គការសង្គមស៊ីវិលនិងបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនៅកម្ពុជារដ្ឋាភិបាលជប៉ុនតែងតែសម្ដែងក្តីព្រួយបារម្ភពីស្ថានភាពអាក្រក់ផ្នែកនយោបាយនៅកម្ពុជាហើយស្នើឲ្យអ្នកនយោបាយនៃបកធំៗទាំងពីរងាកមករកការចរចាដើម្បីមានដំណោះស្រាយនយោបាយសមស្របមួយមុននឹងការបោះឆ្នោតជាតិចូលមកដល់ប្រទេសជប៉ុនព្រួយបារម្ភអំពីស្ថានភាពនយោបាយបែបនេះហើយតែងតែលើកយកបញ្ហានេះមកជជែកជាមួយនឹងថ្នាក់ដឹកនាំរបបលោកហ៊ុនសែនរៀងរាល់ជំនួបផ្លូវការកន្លងមកសហគមន៍អន្តរជាតិរួមមានសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកផងនោះសុទ្ធតែចង់បានដោយអ្វីដែលប្រទេសជប៉ុនចង់បានដែរគឺការរៀបចំការបោះឆ្នោតជាតិខាងមុខដែលមានការចូលរួមពីគ្រប់ភាគីដែលពាក់ព័ន្ធរួមនឹងគណៈបកប្រឆាំងដែលរបបលោកហ៊ុនសែនបានរំលាយចោលនោះផងដើម្បីអាចឆ្លុះបញ្ចាំងពីឆន្ទៈពិតប្រាកដរបស់ប្រជាពលរដ្ឋខ្មែរម្ចាស់ឆ្នោតនោះសហគមន៍អន្តរជាតិទាំងនេះថែមទាំងបានដាក់ទណ្ឌកម្មលើរបបលោកហ៊ុនសែនហើយគម្រាមថានឹងដាក់ទណ្ឌកម្មបន្ថែមទៅទៀតប្រសិនណាបើមិនទទួលស្គាល់លទ្ធផលបោះឆ្នោតជាតិខាងមុខនោះទេប្រសិនបើស្ថានភាពអាក្រក់បច្ចុប្បន្ននេះនៅតែអូសបន្លាយគ្មានដំណោះស្រាយរហូតដល់ពេលបោះឆ្នោតនោះអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិនិងប្រជាធិបតេយ្យក៏ព្រួយបារម្ភយ៉ាងខ្លាំងអំពីស្ថានភាពរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យដែលកំពុងតែរីករាលដាលពេញបន្ទុកនៅកម្ពុជាសប្តាហ៍ថ្ងៃនេះដែរអង្គការអន្តរជាតិចំនួន7ដែលរួមមានអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch សមាជិកសភាអាស៊ានផ្នែកសិទ្ធិមនុស្ស APHR បណ្ដាញអាស៊ីដើម្បីការបោះឆ្នោតដោយសេរី Unfrel និងវិទ្យាស្ថានជាតិប្រជាធិបតេយ្យ NDI ជាដើមនោះកាលពីថ្ងៃទី25ខែមេសាក៏បានសរសេរលិខិតរួមគ្នាមួយស្នើទៅប្រទេសសង្ហបុរីដែលជាម្ចាស់ផ្ទះជំនួបកំពូលអាស៊ានឆ្នាំនេះឲ្យជួយអន្តរាគមន៍ដោះស្រាយបញ្ហារំលោភសិទ្ធិមនុស្សនៅកម្ពុជានៅមុនការបោះឆ្នោតជាតិឈានចូលមកដល់អង្គការអន្តរជាតិទាំងនេះក៏អះអាងទៀតថាមិនទាន់ហួសពេលនៅឡើយទេសម្រាប់របបលោកហ៊ុនសែននៅក្នុងការស្ដារស្ថានភាពបច្ចុប្បន្នឡើងវិញដើម្បីបង្កបរិយាកាសដែលអំណោយផលល្អដល់ការបោះឆ្នោតជាតិនាថ្ងៃទី29ខែកក្កដាខាងមុខឲ្យមានភាពសេរីត្រឹមត្រូវនិងយុត្តិធម៌ដើម្បីឲ្យប្រជាពលរដ្ឋខ្មែរម្ចាស់ឆ្នោតមានសិទ្ធិជ្រើសរើសមេដឹកនាំទៅតាមឆន្ទៈពិតប្រាកដរបស់ខ្លួនបានអ្នកខ្លមើលផ្នែកអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះមើលឃើញថាបេសកកម្មរបស់លោកសំរងស៊ីជួបតំណាងប្រទេសជាសហប្រធានហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសជារឿងល្អមួយដែលប្រទេសទាំងនោះនឹងជំរុញឲ្យរបបលោកហ៊ុនសែនឲ្យងាកមកគោរពលទ្ធិប្រជាធិបតេយ្យឡើងវិញលោកបណ្ឌិតមាសនេះបន្ថែមថាបើសិនជាស្ថានភាពនយោបាយកាន់តែចម្រូងចម្រាសនឹងគ្មានដំណោះស្រាយនយោបាយសមស្របណាមួយទេនោះភាគីដែលជាម្ចាស់ហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនឹងកាន់តែចាប់អារម្មណ៍ពីនយោបាយនៅកម្ពុជាហើយក៏នឹងធ្វើឲ្យកិច្ចព្រមព្រៀងនេះមានប្រសិទ្ធភាពឡើងវិញដែរការរស់ឡើងវិញនៅកិច្ចព្រមព្រៀងទីក្រុងប៉ារីសហ្នឹងវាអាចកាន់តែមានប្រសិទ្ធភាពឡើងណាចឹងការជួបនៅក្នុងជំនួបប្រជុំដូចជារយៈពេលកន្លងមកហើយជាមួយនឹងមន្ត្រីការទូតរបស់ជប៉ុនហើយនឹងឥណ្ឌូនេស៊ីប្រទេសជប៉ុនហើយនឹងឥណ្ឌូនេស៊ីនិងអូស្ត្រាលីនេះវាជាគូភាគីធំមួយនៅក្នុងក្រុមដែលចុះហត្ថលេខីនៅក្នុងសន្និសីទទីក្រុងប៉ារីសណាបាទអញ្ចឹងដំណើរទស្សនកិច្ចរបស់ប្រធានគណៈបកប្រឆាំងហ្នឹងវាជាផ្នែកមួយក្នុងការធ្វើយុទ្ធការដើម្បីដាក់ឡើងវិញនៅអ្វីដែលជាកិច្ចព្រមព្រៀងដែលបានចែងនៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសបាទការលើកឡើងរបស់លោកបណ្ឌិតមាសនេះនៅក្រៅពេលលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិនិងមានមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិមួយចំនួនទៀតបានទៅជួបមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលអូស្ត្រាលីជប៉ុននិងចុងក្រោយជួបមន្ត្រីរដ្ឋាភិបាលនិងប្រធានស្ដីទីសភាឥណ្ឌូនេស៊ីដើម្បីសូមឲ្យជួយអន្តរាគមន៍ទៅលើរបបលោកហ៊ុនសែនឲ្យងាកមកគោរពលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សដើម្បីបើកឱកាសឲ្យគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងធំជាងគេបានចូលរួមការបោះឆ្នោតនៅខែកក្កដាខាងមុខនេះវិញ
ទោះបីជាកន្លងមកលោកហ៊ុនសែនបានព្រមានចាប់ខ្លួនលោកសំរងស៊ីបើសិនជាលោកហ៊ានធ្វើដំណើរមកកាន់តំបន់អាស៊ីយ៉ាងណាក៏ដោយក៏ប៉ុន្តែលោកសំរងស៊ីនៅតែអាចធ្វើសកម្មភាពដោយសេរីគ្មានការធ្វើទុកបុកម្នេញពីប្រទេសទាំងនោះទេមន្ត្រីក្រសួងមហាផ្ទៃរបបលោកហ៊ុនសែនមិនឆ្លើយសំណួរអាស៊ីសេរីជុំវិញការគម្រាមចាប់ខ្លួនលោកសំរងស៊ីពីលោកហ៊ុនសែននោះឡើយលោកសំរងស៊ីនៅពេលលោកបានជួបប្រធានស្ដីទីរដ្ឋសភានិងមន្ត្រីរដ្ឋាភិបាលឥណ្ឌូនេស៊ីដើម្បីស្វាស្វែងរកដំណោះស្រាយបញ្ចប់វិបត្តិនយោបាយនៅកម្ពុជាបានព្រមានជាថ្មីម្ដងទៀតថាចលនារបស់លោកនឹងងើបបះបោរឡើងនៅកម្ពុជាប្រសិនបើពុំមានវត្តមានគណៈបកប្រឆាំងនៅក្នុងការបោះឆ្នោតជាតិខែកក្កដាខាងមុខទេនោះលោកសំរងស៊ីប្រកាសអនឡាញ Tempo របស់ឥណ្ឌូនេស៊ីថាជារឿងចម្លែកដល់ការបោះឆ្នោតធ្វើឡើងដោយពុំមានវត្តមានរបស់គណៈបកប្រឆាំងលោកបន្តថាទោះបីជាគណៈបករបស់លោកត្រូវបានរបបលោកហ៊ុនសែនរំលាយពិតមែនក៏ប៉ុន្តែស្មារតីនៃការស្រឡាញ់គណៈបកនេះនៅតែមាននៅក្នុងផ្នត់គំនិតបរដ្ឋខ្មែរជាដដែលលោកទាមទាររបបក្រុងភ្នំពេញត្រូវតែអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិចូលរួមប្រកួតប្រជែងដោយស្មើភាពនៅក្នុងការបោះឆ្នោតខាងមុខនេះលោកសំរងស៊ីរំលឹកថាហេតុផលមួយដែលបណ្ដាលឲ្យមានចលនាងើបបះបោរឡើងនៅតាមបណ្ដាប្រទេសក្នុងមជ្ឈិមបូព៌ាគឺដោយសារតែរដ្ឋាភិបាលនៃប្រទេសទាំងនោះប្រកាន់យករបបផ្ដាច់ការនិយមដែលមិនមែនជារបបប្រជាធិបតេយ្យតួយ៉ាងដូចជាអ្វីដែលកំពុងកើតមានស្រាប់នៅក្នុងប្រទេសស៊ីរីនិងប្រទេសលីប៊ីបច្ចុប្បន្ននេះជាដើមលោកសំរងស៊ីនៅតែបន្តអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរកុំទៅបោះឆ្នោតនៅថ្ងៃទី29កក្កដាខាងមុខនេះឲ្យសោះប្រសិនបើគ្មានឈ្មោះគណៈបកសង្គ្រោះជាតិនៅលើសញ្ញឆ្នោតទេនោះឆ្លើយតបនឹងបញ្ហានេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានសរសេរនៅក្នុង Telegram នៅថ្ងៃទី18មេសាលោកសង្ឃអ៊ីសានបានហៅមន្ត្រីបកប្រឆាំងដែលដឹកនាំដោយលោកសំរងស៊ីថាជាពួកក្រុមអូទាមក្រៅច្បាប់បានខិតខំធ្វើដំណើរទៅប្រទេសជាច្រើននៅលើពិភពលោកដើម្បីស្វែងរកការអន្តរាគមន៍ឲ្យគណៈបកសង្គ្រោះជាតិបានចូលរួមការបោះឆ្នោតនៅខែកក្កដាខាងមុខនោះថាជារឿងគ្មានប្រយោជន៍ហើយថាក្រុមគណៈបកប្រឆាំងនេះគ្មានការទទួលស្គាល់ពីសហគមន៍អន្តរជាតិឡើយតែតទៅនឹងបញ្ហានេះលោកបណ្ឌិតមាសនេះលើកឡើងថាបើសិនជាការបោះឆ្នោតនៅថ្ងៃទី29កក្កដាគ្មានការចូលរួមពីគណៈបកសង្គ្រោះជាតិទេនោះរដ្ឋាភិបាលថ្មីទៅវិញទេដែលប្រឈមនឹងការមិនទទួលស្គាល់ពីសហគមន៍អន្តរជាតិទីហោតែបើសិនជាស្ថានភាពនយោបាយនេះមិនមានការផ្លាស់ប្ដូរទេហើយរដ្ឋាភិបាលនឹងជំរុញឲ្យមានការបោះឆ្នោតទៅតាមអ្វីដែលរដ្ឋាភិបាលគិតថាការបោះឆ្នោតដោយសេរីនិងយុត្តិធម៌តាមរយៈអវត្តមាននៃគណៈបក្សសង្គ្រោះជាតិនោះខ្ញុំគិតថាសំណួរនឹងចោទកាន់តែធ្ងន់ឡើងទៅលើការទទួលស្គាល់ពីសំណាក់អន្តរជាតិទៅលើរដ្ឋាភិបាលដែលនឹងកើតក្រោយឆ្នាំ2018នាយកអង្គការសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោកប្រេតអាដាមអះអាងថាលោកហ៊ុនសែនជាមនុស្សសាហាវគ្មានធម៌មេត្តាចំពោះអ្នកណាដែលប្រឆាំងនឹងលោកកុំថាឡើយលោកបានរំលាយគណៈបកសង្គ្រោះជាតិសូម្បីតែផ្ទៃក្នុងបករបស់លោកក៏លោកហ៊ានកំចាត់ដែរចុងក្រោយនេះលោកហ៊ុនសែនគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាទាំងស្រុងលោកលើកឡើងទៀតថាអ្នកដែលគ្រប់គ្រងគណៈបកកណ្ដាលអំណាចគឺជាអ្នកដែលបញ្ជាទ័ពបញ្ជាកងរាជអាវុធហត្ថនិងតុលាការដោយហេតុផលនេះដើម្បីអាចឲ្យលោកបន្តក្រាញអំណាចក្នុងជួរបកកណ្ដាលអំណាចបានយូរទៀតនេះគឺមកពីលោកហ៊ុនសែនប្រើប្រាស់អំពើពុករលួយកងកម្លាំងទ័ពនិងតុលាការដើម្បីទប់ទល់រាល់ចលនាប្រឆាំងនឹងលោកបញ្ជាក់ទៀតថានៅក្នុងជួរបករបស់លោកមានមនុស្សច្រើនណាស់ដែលមិនពេញចិត្តនឹងការដឹកនាំរបស់លោកហ៊ុនសែនក៏ប៉ុន្តែពួកគាត់មិនអាចធ្វើអ្វីបានដោយសារតែពួកគេខ្លាចភាពសាហាវរបស់លោកហ៊ុនសែននិវិភាគលើកឡើងថាបើសិនជារបបលោកហ៊ុនសែននៅតែមិនធ្វើឲ្យស្ថានភាពនយោបាយវិលមករកភាពប្រក្រតីឡើងវិញទេអំពើអសន្តិសុខនៅក្នុងប្រទេសនឹងកើតមានឡើងហើយរបបនេះក៏នឹងរងទណ្ឌកម្មសេដ្ឋកិច្ចកាន់តែធ្ងន់ធ្ងរពីសហគមន៍អន្តរជាតិដែរខ្ញុំទេក្នុងរយៈពេល2ថ្ងៃជាប់គ្នាគឺថ្ងៃទី18និងថ្ងៃទី19ខែមេសានេះមានការដំឡើងតំណែងផ្ដល់គោរមងារកិត្តិយសដល់កូនចៅនិងមន្ត្រីគណៈបកកណ្ដាលអំណាចជាបន្តបន្ទាប់ស្របពេលដែលការបោះឆ្នោតជាតិកាន់តែខិតជិតចូលមកដល់លោកប៊ិនឈិនជាសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍គណៈបកប្រជាជនកម្ពុជានិងជារដ្ឋមន្ត្រីជំនួសលោកសុកអានទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីទទួលគោរមងារជាកិត្តិយសកិត្តិនីតិកោសលបណ្ឌិតលោកគិតឈុនជាសមាជិកគណៈអចិន្ត្រៃយ៍និងជាអតីតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុសពថ្ងៃមានងារជាកិត្តិសេដ្ឋាបណ្ឌិតស្រាប់ទៅហើយនោះត្រូវបានទទួលគោរពងារជាកិត្តិយសមួយទៀតគឺកិត្តិបរិរៈបណ្ឌិតអ្នកស្រីម៉ែនសំអនជាសមាជិកគណៈអចិន្ត្រៃយ៍គណៈបកនិងជារដ្ឋមន្ត្រីក្រសួងទំនាក់ទំនងជាមួយនឹងរដ្ឋសភាប្រសិទ្ធិនិងជាអធិការកិច្ចទទួលគោរពងារជាកិត្តិសង្ហបណ្ឌិតចំណែកលោកចอมប្រសិទ្ធរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងសិប្បកម្មទទួលបានងារជាគតិសេដ្ឋាបណ្ឌិតដែលស្របពេលដែលលោកអូនពុនមនីរត
ជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចទទួលក្រុមងារជាអគ្គបណ្ឌិតសភាចារបាទកូនប្រុសច្បងរបស់លោកសុកអានដែលជាកូនប្រសាររបស់លោកហ៊ុនសែនត្រូវបានតែងតាំងជាប្រធានក្រុមប្រឹក្សាភិបាលទូរគមនាគមន៍កម្ពុជាសម្រាប់អាណត្តិទី5ឆ្នាំ2018នេះការតែងតាំងនេះគឺជាការបន្ថែមទៅលើមុខតំណែងមួយចំនួនរបស់លោកដែលមានស្រាប់នៅក្នុងតំណែងនោះរួមមានអនុរដ្ឋលេខាធិការក្រសួងប្រៃសណីនិងទូរគមនាគមន៍និងជាប្រធានសហព័ន្ធស្រីអង្គរកម្ពុជាអ្នកវិភាគបញ្ហានយោបាយលោកបណ្ឌិតមាសនេះបានលើកឡើងថាប្រសិនបើការតែងតាំងលោកសុកពុទ្ធិវុឌ្ឍនោះស្របទៅតាមសមត្ថភាពពិតប្រាកដរបស់លោកមែននោះការតែងតាំងនេះនឹងមិនចោទជាបញ្ហាអ្វីឡើយក៏ប៉ុន្តែលោកថាផ្ទុយទៅវិញការតែងតាំងនេះនឹងคล้ายទៅជាការពង្រីកបណ្ដាញខ្សែស្រឡាយប្រព័ន្ធគ្រួសារនិយមប្រសិទ្ធបើធ្វើឡើងដោយមិនត្រូវតាមជំនាញសមត្ថភាពនិងលក្ខខណ្ឌប្រកួតប្រជែងពិតប្រាកដទេនោះចំណែកកូនប្រុសលោកសុកបាទចំណែកកូនប្រុសលោកហ៊ុនសែនគឺលោកហ៊ុនម៉ាណីឯនោះវិញបើតាមប្រព័ន្ធឃោសនារបស់លោកហ៊ុនសែនបានចុះផ្សាយនៅថ្ងៃប្រហ័សនេះបានឲ្យដឹងថាកំពុងបំពេញតួនាទីក្នុងការចុះបំពាក់មេដាយការពារជាតិជូនដល់អតីតយុវជនរាប់រយនាក់នៅក្នុងខេត្តកំពង់ស្ពឺនៅថ្ងៃនេះបើទោះបីជាការងារពាក់ព័ន្ធនឹងអតីតយុវជនបែបនេះគួរតែជាភារកិច្ចរបស់មន្ត្រីខាងផ្នែកកងទ័ពក៏ដោយលោកហ៊ុនម៉ាណីក្លាយជាតំណាងរាស្ត្រកាលពីក្រោយបោះឆ្នោតជាតិឆ្នាំ2013ទោះបីជាលោកមិនជាប់ឆ្នោតយ៉ាងណាក៏ដោយព្រោះកាលនោះលោកឈរនៅលេខរៀងទី4ក៏ប៉ុន្តែគណៈបកប្រជាជនកម្ពុជាបានតែងតាំងបានទទួលបាន3អាសនៈប៉ុណ្ណោះនៅខេត្តកំពង់ស្ពឺប៉ុន្តែមន្ត្រីជាប់ឆ្នោតក្នុងជួរគណៈបកកាន់អំណាចត្រូវបានលាឈប់ពីតំណែងដើម្បីទុកកៅអីនេះទៅឲ្យលោកហ៊ុនម៉ាណីបានកាន់តំណែងជំនួសជាអ្នកតំណាងរាស្ត្រស្ថិតនៅក្នុងការថែរក្សាបរិស្ថាននេះដែរស្ថាបនិកបណ្ដាញប្រសង់ឯករាជ្យដើម្បីយុទ្ធធម៌សង្គមគឺប្រជាជនបុត្របន្ទិញបានប្រកាសផ្ដល់កូនឈើប្រណិតប្រមាណជាង 1000 ដើមដើម្បីដាំនៅតាមវត្តអារាមនិងសាលារៀនដើម្បីជាការងារចូលរួមអភិរក្សធនធានធម្មជាតិនិងធ្វើឲ្យសហគមន៍ភពផែនដីមានពណ៌បៃតងបាទឥឡូវនេះខ្ញុំបាទភ្ជាប់តាមប្រព័ន្ធ Skype ជាមួយប្រជាជនបុត្របន្ទិញដើម្បីទូលព្រះអង្គអំពីគម្រោងដាំកូនឈើនេះនិងពាក់ព័ន្ធនឹងកិច្ចការងារបរិស្ថានមួយចំនួនដែលព្រះអង្គកំពុងតែបំពេញបេសកកម្មនៅក្នុងឱកាសនេះបាទសូមក្រាបថ្វាយបង្គំព្រះអង្គអូយរានពូញសេចក្ដីកណាព្រះអង្គទន្ទឹមនឹងការព្រះអង្គប្រកាសផ្ដល់កូនឈើមួយចំនួនទៅដល់ប្រជាពលរដ្ឋនៅតាមសហគមន៍ឲ្យដាំតាមសាលារៀនក្តីដាំទៅតាមវត្តអារាមក្តីទន្ទឹមនឹងប្រជាជនក៏បានដឹងដែរថាបទល្មើសព្រៃឈើនិងការបំផ្លាញសត្វព្រៃហ្នឹងកំពុងតែកើតឡើងពេញបន្ទុកនៅក្នុងប្រទេសកម្ពុជាហើយស្របពេលដែលព្រះអង្គនឹងកំពុងតែមានវត្តមាននៅក្នុងសហរដ្ឋអាមេរិកនេះតើព្រះអង្គជួយយល់យ៉ាងម៉េចដែរចំពោះបញ្ហានេះពីព្រោះថាម្សិលមិញនេះអង្គការជិត10ដែលធ្វើការងារពាក់ព័ន្ធនឹងបរិស្ថានបានចេញសេចក្តីថ្លែងការណ៍រួមមួយដោយសម្ដែងការព្រួយបារម្ភទៅលើការបំផ្លាញសត្វព្រៃសម្រាប់សត្វព្រៃបំផ្លាញព្រៃឈើនៅតំបន់ភ្នំថ្នោតនៅក្នុងខេត្តព្រះវិហារបាទសូមនិមន្តព្រះអង្គអូយរានពូពើដែលមានទាំងពីរនេះអាត្មាក្តាប់បានប៉ុន្តែសូមកែតម្រូវរឿងចែកដើមឈើមិញមិនមែន 10,000 ដើមទេ 13000 ដើមសម្រាប់ឆ្នាំ2018នេះដែលមានដែលមានឈើ 3-4 ប្រភេទមានបេងកញូងធ្លង់នាងនូនអញ្ចឹងឈើទាំងអស់ហ្នឹងច្រើនញាតិញោមដែលមានបំណងចង់ដាំតាមវត្តអារាមតាមសាលារៀនអាត្មាចែកជូនប៉ុន្តែបើសិនជាញាតិញោមយកទៅដាំនឹងដីផ្ទាល់ខ្លួនជាកម្មសិទ្ធិផ្ទាល់ខ្លួនមិនទាន់មានកម្មវិធីនោះទេគឺជំរុញកិច្ចការនេះឲ្យដាំជាលក្ខណៈសហគមន៍ផលប្រយោជន៍រួមដែលអាចប្រើប្រាស់ក្នុងពេលអនាគតនឹងជាផលប្រយោជន៍សម្រាប់ប្រទេសនិងសហគមន៍ចំណានពួកហើយរឿងមួយទៀតរឿងដែលគេផ្សាយពីរឿងការកាប់បំផ្លាញព្រៃឈើពីឆ្វាំងមកហ្នឹងតំបន់អស់ហ្នឹងអាត្មាដើរឡើងសុសសាច់ពីឆ្វាំងមួយឆ្លងកាត់ពីឆ្វាំងបន្តិចមកដល់ក្រុមហ៊ុនឡានហ្វេង100ហ្វេងចេញពីក្រុមហ៊ុនឡានហ្វេង100ហ្វេងបើមកពីខេត្តទឹងត្រែងកាច់ស្ដាំចូលព្រៃព្រះរកាបណ្ដោយតំបន់ហ្នឹងវាផ្ទាកកលាគ្នាហើយបើកាច់ស្ដាប់កាច់ឆ្វេងមកវិញបើមកពីស្ទឹងត្រែងកាច់ឆ្វេងចូលព្រៃឡង់កាច់ស្ដាំចូលព្រៃព្រះរកានៅខាងក្រោយខ្នងយើងគឺឆ្វាំងហ្នឹងហើយសហគមន៍ហ្នឹងហើយចឹងមិនតំបន់អស់ហ្នឹងវាជាតំបន់ប្រភពព្រៃហើយភ្នំដែលយើងរូបស្ទើរតែនឹងមិនរួចផងតំបន់ហ្នឹងប៉ុនក្រោយពីគេធ្វើ
អាស៊ាន highway កាត់ផ្លូវនោះមកក៏អ្នកចំណាក់ត្រកយ៉ាងច្រើនទៅធ្វើកន្លែងហ្នឹងអញ្ចឹងបានអាត្មាក៏មានការព្រួយបារម្ភដោយអង្គការនឹងដែរប៉ុន្តែឃើញគេធ្វើកិច្ចការនឹងធ្វើវាផ្ទុយពីផែនការដែលអាចមាននិរន្តរភាពឧទាហរណ៍ដោយអង្គការមួយចំនួនធំធ្វើម៉ាដូចយើងខំទៅប្រឹងការពារតាស័តដាក់កាមេរ៉ារាប់ម៉ឺនដុល្លារដាក់កាមេរ៉ាមានប្រយោជន៍ស្អីគ្រាន់តែបាញ់ឃើញសត្វដើឃើញគេបាញ់សត្វប៉ុណ្ណឹងប៉ុន្តែបើព្រីគេកាប់អស់ហើយសត្វទៅណីណាវាហាក់បីដូចជាយើងវាមិនដឹងថាមានកលែងដេកកលែងណាត្រូវរកកលែងត្រូវងុយដេកត្រូវរកកលែងដេកមិនកើតបើមានកលែងដេកច្រើនពូអញ្ចឹងរឿងតការពារសត្វឲ្យគង់មិនបានបើព្រីក៏ដុតអស់ហើយហ្នឹងអញ្ចឹងមិនថារឿងហើយនឹងអ្នកដែលរួមខុសហ្នឹងមិនមែនតែហ៊ុនសែនមួយអ្នកខុសទេពួកអង្គការអន្តរជាតិដែលដាក់ខ្លួនជាអ្នកការពារសត្វហ្នឹងក៏វារួមខុសដែរត្រង់ថាមិនហ៊ាននិយាយពីរឿងបាត់បង់ហ៊ាននិយាយទៅរឿងរបាយការណ៍យោធវិការបន្ថែមថាបានឃើញសត្វប៉ុណ្ណេះក្បាលឃើញសត្វនៅរស់នៅតំបន់នេះប៉ុន្តែគាត់បានដឹងថាអាតំបន់នេះនឹងគេកំពុងកាប់ហើយបើគេកាប់អស់ហើយសត្វតពួននៅណាព្រោះសត្វវាមិនអាចរស់អត់ព្រីបានទេអានេះរឿងខុសឆ្គងដែលអាត្មាព្រួយបារម្ភប៉ុន្តែត្រឡប់មករឿងកិច្ចការជួយការពារនិងទ្រទ្រង់ភពផែនដីនេះយើងការពារដោយវិធីណាហើយតើភពផែនដីនេះវានឹងមានហានិភ័យមិនសម្រាប់ពួកយើងព្រះអង្គមុននឹងចូលដល់ចំណុចនេះខ្ញុំកណាចង់ទូលប្រជាជនមួយសំណួរថែមទៀតជុំវិញការបង្កាប់បំផ្លាញព្រៃឈើឃើញថានៅចិត្តដល់ទិវាបរិស្ថានជាតិម្ដងទាំងអង្គការសង្គមស៊ីវិលមួយចំនួនដែលធ្វើការងារពាក់ព័ន្ធនឹងបរិស្ថានរដ្ឋាភិបាលអីជាដើមបានប្រពយ៉ាងកុះកដោយនាំគ្នាយកដើមឈើមួយចំនួនទៅដាំនៅតាមព្រៃតាមសហគមន៍និងតាមទីធ្លានៅក្នុងវត្តអារាមសាលារៀនជាដើមឥឡូវនេះប្រជាជនក៏មានគម្រោងដាំដើមឈើនឹងជំនួសនៃការបាត់បង់ចំហហេតុដែរក៏ប៉ុន្តែសន្ទុះនៃសេចក្តីរាយការណ៍ប្រាប់មកនឹងថាការកាប់បំផ្លាញព្រៃឈើនៅភាគឦសានក្តីនៅក្នុងតាមខេត្តមួយចំនួននៅតាមដងទន្លេមេគង្គក្តីហ្នឹងក៏នៅតែមានសកម្មភាពខ្លាំងក្លាដែរគណៈចង់ដឹងថាសកម្មភាពដែលដាំដើមឈើនៅពេលដែលមានទិវាបរិស្ថានម្ដងនឹងការកាប់បំផ្លាញព្រៃឈើហ្នឹងវាសមតលគ្នាទេវាសមភាពគ្នាទេអាចជំនួសបានទេទៅថ្ងៃអនាគតនោះព្រះអង្គនិមន្តនិគុណ 0.1% ទៅជំនួសវាមិនបាន 1% ផងចំនួនពោ 0.01 ផងចំនួនពោពីព្រោះយើងកាប់3លានហិកតាយើងទៅដាំ1000ដើមឬក៏10000ដើមប៉ុន្តែអត់រស់ទេថ្មីយកឧទាហរណ៍រឿងរដ្ឋាភិបាលចេញយុទ្ធនាការរុក្ខទិវាយើងនៅគ្នាទៅដាំប៉ុន្តែមិនដែលមានអ្នកណាអ្នកថែទេឥឡូវយើងមើលឃើញដាំតាមផ្លូវទៅកំពង់សោមមានរស់ប្រមាណដើមឃើញគេដាំនៅតាមខេត្តផ្សេងនៅតាមខេត្តព្រះវិហារមានរស់ប្រមាណដើមគេទៅដាំនៅខេត្តសៀមរាប10000ដើមមានរស់ប្រមាណដើមវាអត់មានហើយអញ្ចឹងបើប្រៀបធៀបនឹងការកាប់បំផ្លាញនឹងការដាំនឹងវាអត់សមតុល្យគ្នាវាអត់ស៊ីមេត្រីគ្នានឹងការងារទេហើយយើងបំផ្លាញទ្វេដងបំផ្លាញទ្វេដងយ៉ាងម៉េចយើងបំផ្លាញព្រៃឈើវិលលានហិកតាហើយយកលុយរឹតទៅទិញកូនឈើទៅចំណាយនៅបណ្ដោះកូនឈើហើយយកទៅបំផ្លាញចូលទីដាំបន្ថែឃើញទេអញ្ចឹងបានថាអ្វីដែលគេធ្វើសពថ្ងៃនៅក្នុងជួររដ្ឋាភិបាលសពថ្ងៃនេះអាត្មាមិនដែលមានក្តីសង្ឃឹមហើយក៏មិនដែលជឿទុកចិត្តលើអ្វីដែលពួកគេធ្វើទេពីព្រោះគេធ្វើមួយថ្ងៃគេបំផ្លាញមួយឆ្នាំគេទៅដាំរុក្ខទិវាមួយថ្ងៃគេទៅកាប់មួយឆ្នាំហើយគេទៅដាំមួយថ្ងៃនឹងអីគេមិនបានធ្វើការវ័យតម្លៃនិងធ្វើការស្រាវជ្រាវសិក្សាមើលអំពីការលូតលាស់និងនិរន្តរភាពដើមឈើនឹងហើយនឹងវាបានប្រយោជន៍ទៅលើសហគមន៍នឹងធំប៉ុណ្ណាគេអត់ធ្វើទេគឺគេលើកផែនការស្នើថវិកាដាំកូនឈើថ្ងៃរុក្ខទិវាឬក៏ថ្ងៃការពារភពផែនដីធ្វើប៉ុណ្ណឹងប៉ុន្តែគេមិនដែលមានលើកជាសំណើស្នើសុំថវិកាដើម្បីទៅការពារឈើដែលគេបានដាំហើយឬក៏អ្នកដែលធ្វើផែនការឲ្យអ្នកការពារកូនឈើដែលកំពុងដាំនោះទេគាត់មានដូច្នេះបើប្រៀបធៀបមើលទៅគឺវាមានតម្លៃតិចតួចបំផុតបើសិនជាយើងឈិនឆៃមើលនឹងអ្វីដែលគេធ្វើបំផ្លាញទុនធានធម្មជាតិនិងអ្វីដែលគេទៅដាំដើម្បីយករូបភាពហ្នឹងគឺខុសទាំងពីរបើសម្រាប់អាត្មាមើលថាវាគ្មានតម្លៃអ្នកឯងធ្វើគ្រាន់តែបុកភ្នែកមហាជនអ្នកឯងធ្វើគ្រាន់តែលួងទឹកចិត្តរបស់មហាជនកុំឲ្យខឹងនឹងការបំផ្លាញនិងភាពអសកម្មរបស់អ្នកឯងទេដូច្នេះបានអាត្មាថាដោយសារអស់ជំនឿឬពុះអស់នឹងហើយដែលយើងធ្វើខ្លួនឯងហ្នឹងហើយអាត្មាមើលឃើញថារដ្ឋាភិបាលនេះវាខ្មេះអញ្ចេះទៀតត្រង់ថា
ពួកគាត់ធ្វើមិនកើតបើអ្នកណាធ្វើកើតហើយល្អជាងគាត់គឺគាត់ធ្វើបាបគេហ្នឹងចេះឧទាហរណ៍រឿងធ្វើនយោបាយជាដើមគាត់ធ្វើនយោបាយធ្វើឡើងអស់ប្រជាប្រិយដល់ណាមានប្រជាប្រិយខ្លាំងគឺច្បាប់លោកបែកវត្តចោលហើយបើគាត់ថេឈើថេមិនបានរស់បើអាត្មាស្ដាំបានរស់នឹងចាប់អាត្មាដាក់គុកចាប់អាត្មា3ដងទេតាខ្ញុំមិនថាវាខ្មោចសុតមកអាពួកនេះដូចបៃសាយដល់មកហើយពេលខ្លះយើងនិយាយទៅអាត្មានិយាយដូចវាមិនមែនភាសានៃអប់រំគេប៉ុន្តែចុះបើយើងទៅធ្វើអំពើល្អមនុស្សដែលសັບដែលមិនចូលចិត្តអំពើល្អមានបៃសាយទេបើមនុស្សកាលណាឃើញគេធ្វើអំពើល្អគេត្រេកអរយោងទៅតាមពុទ្ធវចនៈនិងការបង្រៀនរបស់ព្រះសម្មាសម្ពុទ្ធគឺជំរុញនិងលើកទឹកចិត្តឲ្យអ្នកធ្វើអំពើល្អឲ្យមនុស្សធ្វើអំពើល្អឲ្យបានច្រើនបើបានឃើញគេធ្វើអំពើល្អហើយព្រះសម្មាសម្ពុទ្ធប្រើពាក្យមួយទៀតជាពុទ្ធវចនៈព្រះអង្គលោកនៃសម្ដែងថាអយអនុមោទនាមាននេះឲ្យត្រេកអរអនុមោទនានឹងប្រែមកថាត្រេកអរប៉ុន្តែនៅក្នុងការដឹកនាំរដ្ឋរបបលោកនាយករដ្ឋមន្ត្រីសប្តាហ៍នេះតែងតាំងតទូនីតិបង្កើនតក្រមមងារឡើងចង្អៀតក្តាស់អស់ក្នុង office ឃើញតែរែងក្រមមងារបិទឡើងបាត់បរិស្ថានអស់លីងព្រោះក្រមមងារច្រើនពេកនៅរកកលែងដើមឃើញបិទឡើងចង់ដើរជឿនកលែងខ្លះដូច្នេះបានថាយើងបង្កើនតក្រមមងារប៉ុន្តែមិនបង្កើនសេចក្តីគោរពយើងនឹមគ្នាទៅដាំកូនឈើតែយើងមិនការពារដូច្នេះអ្វីដែលពួកគាត់ធ្វើនេះវាអត់បានត្រេះនេះពិចារណាមើលពីលទ្ធផលសោះណាចម្រើនពូណាឥឡូវគុណម្ចាស់តេតូននឹងកម្មវិធីដាំកូនឈើរបស់គុណម្ចាស់វិញម្ដង13000ដើមគឺថាច្រើនដែរទោះបីជាមិនអាចជំនួសបាននៃការបាត់បង់ព្រៃឈើដ៏មហាសាលនៅក្នុងប្រទេសកម្ពុជាក៏ដោយតើកម្មវិធីនេះនឹងប្រព្រឹត្តទៅយ៉ាងដូចម្តេចខ្លះគុណម្ចាស់ហើយអ្វីដែលគុណម្ចាស់ដាំកន្លងមកនោះមិនគុណម្ចាស់មានបន្ទូលថាខាងរដ្ឋាភិបាលដាំឲ្យមិនថែទេជួយចំណែកកម្មវិធីរបស់គុណម្ចាស់វិញយ៉ាងម៉េចដែរមកដល់ពេលនេះចម្រើនពូអាត្មាចង់ឲ្យញាតិញោមដែលនៅក្នុងស្រុកខ្មែរទៅមើលហើយត្រេកអរនឹងអ្វីដែលអាត្មាបានធ្វើទៅមើលនៅភូមិបឹង5នៅសាលាបឋមសិក្សាបឹង5នៅបវិលក៏ល្អទៅមើលនៅសាលាបឋមសិក្សាបឡង់លឺលិចតំបន់សាលាអស់ហើយទៅមើលនៅព្រៃព្រះសង្ហាក៏លិចសាលាអស់ហើយទៅមើលនៅវត្តកោះពងស័កក្រុងសេរីសុភឿនក៏លិចសម្បូរកុដពហិអស់ហើយមកដាំពីឆ្នាំ2016ដោយលេខវិលមកខាងវត្តដំរីសែនជីតំបន់ដែលគេកាប់ដើមកញូងអាយុ200ដើមក៏លិចសម្បូរពហិអស់ហើយវាល្អហើយយើងធ្វើការពារបានជោគជ័យហើយមួយទៀតទៅមើលនៅវត្តគុធ្លោកឃុំគុធ្លោកស្រុកជីក្រែងខេត្តសៀមរាបស្មើតំបន់សាលាឆាន់ទៅមើលនៅវត្តដប់ធ្នោតក៏លិចអស់ទៅមើលនៅសាលាបឋមសិក្សាសាឡាវស្រងទៅមើលនៅសាលាបឋមសិក្សាដប់ធ្នោតអញ្ចឹងគង់វង 100% ហើយផែនការបន្តនេះគឺអាត្មានឹងធ្វើកម្មវិធីលើកទឹកចិត្តសាលាណាដែលយើងនឹងបានសហការល្អនាយកសាលាធ្វើឲ្យឈើនឹងបានរស់យើងចាក់ដីឲ្យយើងការពារបរិស្ថាននឹងឲ្យសាលាត្រូវការជួសជុលសាលាត្រូវការធ្វើអីយើងជួយដូចជាវត្តកោះពងស័កថែរក្សាកូនឈើឲ្យអាត្មាបានរស់95%អាត្មាចេញលុយជួសជុលពហិឲ្យឃើញទេអញ្ចឹងយើងបានធ្វើកិច្ចការនេះផលប្រយោជន៍វាបានរួមតំបន់នោះញាតិញោមទៅវត្តទៅដល់បានព្រីទលំទលាបាក់ប្រើកង្ហាលព្រមសិនតិចទេវាមកលុបតិចស្រួលវាជួយទៅដល់បរិស្ថានវាជួយទៅដល់ការកាត់បន្ថយកម្ដៅឬភពផែនដីបើសិនជាបញ្ឆេះម៉ាស៊ីនបើសិនជាប្រើប្រាស់ម៉ាស៊ីនតិចវាប៉ះពាល់ទៅរឿងច្រើនវាប៉ះពាល់ទី1គឺសេដ្ឋកិច្ចវត្តក្រស្រេចហើយយាយនឹងក្រស្រេចបានលុយណាស់ទៅបង់ថ្លៃម៉ាស៊ីនតិចឲ្យលោកហ្នឹងអញ្ចឹងវាមិនត្រឹមតែអត់លុយបង់ម៉ាស៊ីនតិចឲ្យលោកទេវាធ្វើឲ្យរែងភពផែនដីនឹងប្រែប្រួលទៀតផងប៉ុន្តែអាត្មាបានធ្វើគឺធ្វើដើមឈើឲ្យវាคล้ายទៅជាម៉ាស៊ីនតិចធ្វើដើមឈើឲ្យคล้ายទៅជាអ្នកជួយការពារផែនដីកុំឲ្យផែនដីនឹងផ្លាស់ប្ដូរធ្វើឲ្យការរស់នៅរបស់យើងមានការលំបាកអញ្ចឹងបានអាត្មាមើលឃើញតែលទ្ធផលដែលអាត្មាធ្វើវាគង់95% មិនទូចឯងចម្រើនពោធំណាកណ្ដាឥឡូវនេះ13000ដើមនេះព្រះអង្គគ្រងនឹងចែកចាយរបៀបម៉េចហើយតាក់ទងព្រះអង្គតាមរបៀបម៉េចពីព្រោះឥឡូវនេះព្រះអង្គគង់នៅក្នុងសហរដ្ឋអាមេរិកនៅឡើយទេបើសិនជាពុទ្ធបរិស័ទចង់បានកូនឈើទាំងនេះយកទៅដាំបន្តនៅថែរក្សាបានគង់វង្សនិងសម្រាប់ជាប្រយោជន៍ទៅអនាគតនោះតើគួរធ្វើយ៉ាងម៉េចតាក់ទងមានបណ្ដាញរបស់ព្រះអង្គនៅក្នុងប្រទេសកម្ពុជានឹងយ៉ាងម៉េចខ្លះសូមព្រះអង្គមុនដើម្បីបានព័ត៌មានបានកូនឈើសូមឲ្យញាតិញោមអាចអ្នកដែលចេះលេងបណ្ដាញសង្គម Facebook ផ្ញើតាម inbox មកអាត្មាមកដាក់ពីទីតាំងវត្តដីវត្តធំប៉ុណ្ណាមានលោកប្រមាណអង្គ
ចៅតកាចូលចិត្តដើមឈើទេបើគ្រាន់តែសុំតែដាំចៅតកាមចូលចិត្តក៏មិនអោយចម្រើនព្រោះយើងទៀមទានឹងជាលក្ខខណ្ឌមួយព្រោះយើងចំណាយលុយបណ្ដោះកូនឈើនឹងវាអស់ច្រើនណាស់ហើយបើសិនជាយកទៅអោយចៅតកាមិនបើកភ្នែកមិនបើកបណេតមិនដែលចង់ស្រឡាញ់ដើមឈើផងបើចៅតកាស្រឡាញ់ការបាំងស្គូលស្រឡាញ់ការសូត្រមន្តទេសនាយកប្រាក់ដាក់ថងយាមអានឹងក៏មិនអោយចម្រើនពូទល់តែចៅតកានឹងសហការជាមួយនឹងប្រសង់ក្នុងវត្តនឹងជាអ្នកស្រឡាញ់យើងបណ្ដោះឆន្ទៈហើយបើចៅតកាណាស្រឡាញ់យើងបង្កើតដាក់កូនឈើអោយហើយគិនបច្ច័យទេឧទាហរណ៍ដូចនៅវត្តតន្ត្រីសែនជ័យដាំកូនឈើ100ដើមដាក់មូលនិធិអោយ2លានជាងជាថវិកាសម្រាប់ការពារកូនឈើហើយ3ខែក្រោយទៅអាត្មាទៅមើលឈើអាត្មាលើសអាត្មាបន្ថែម50,000ទេអញ្ចឹង2លាន50,000ទាល់តែកូនឈើនឹងរឹងដៃរឹងជើងល្មមតថាក៏បីទៅពៀក៏មិនចង់ពៀវាធំល្មមហើយមនុស្សតកាច់លេងក៏វាមិនបានវាល្មមហើយអានឹងបានយើងឈប់ផ្ដល់ជាមូលនិធិអញ្ចឹងទំនាក់ទំនងនឹងការជួយឲ្យកូនឈើនឹងជួយថវិកាប៉ុន្តែញាតិញោមនឹងបកករណាប្រគុណម្ចាស់ដែលមកសុំឈើអាត្មាដែលផ្ញើសារមកអាត្មាទល់តែធ្វើជាលិខិតបដិញ្ញាថាការពារហើយបើសិនជាបដិញ្ញាការពារហើយចៅតកាអ្នកវៃត្រាអានឹងអោយដោយស្រួលមកវត្តអាចប្រគិនពី100ដើមទៅ200ដើមអត់បញ្ហាប៉ុន្តែមុននឹងអោយថាប្រមាណ100ដើមសូមអោយរៀបរាប់ពីទំហំដីវត្តផងព្រោះយើងចង់ដាំទី1តាមជុំវិញសាលាឆាន់ដើម្បីបានមលុបដោយយាយតាទៅធ្វើបុណ្យដើម្បីបានមលុបដោយព្រះអង្គថ្វាយគុំព្រះហើយយើងអាចដាំនៅជុំវិញបរិវេណវត្តផងចម្រើនពូកណាគុណម្ចាស់ចុះបើបញ្ចប់ពីគម្រោង1300ដើមមែនទៅតើ13000សុំទោសដល់ចេះច្រឡំចប់ពី13000នេះទៅតើព្រះអង្គមានគម្រោងបន្ថែមចំនួនប្រមាណបន្តទៀតទេព្រះអង្គនិមន្តថ្មីជឿថាក្នុងការធ្វើការពារនឹងដាំកូនឈើនេះបានបច្ច័យតរហូតពេលដែលញាតិញោមទៅសុំដើមឈើអាត្មាខ្លះប្រគិនបច្ច័យខ្លះប្រគិន$10-20ខ្លះប្រគិន$100អញ្ចឹងទៅបានអាប្រេងថវិកាដែលគេប្រគិននោះហើយយកទៅដាំតទៀតហើយម្យ៉ាងទៀតក្រុមអាត្មានេះបានធ្វើសួនបណ្ដុះសម្រាប់និរន្តរភាពយើងមានចាក់បេតុងខាងក្រោមបាំងស្បៃនឹងធ្វើរូងបណ្ដុះហ្នឹងគឺរឿងមឹមបណ្ដោយអញ្ចឹងក្រោយពីការចែកចាយអានេះអស់យើងធ្វើតទៀតព្រោះមិនមែនធ្វើត្រូវឈប់ប៉ុណ្ណេះទេក្តីសម័យរបស់អាត្មាគឺមាន2ធំណាសម័យទី1គឺចង់ឃើញប្រទេសខ្មែរคล้ายទៅជាប្រទេសបៃតងស្រស់បំព្រងដូចដើម Cambodian is evergreen communities and country អញ្ចឹងមានន័យថាប្រទេសខ្មែរគឺវាខៀវវាស្រស់បំព្រងជារៀងរហូត evergreen ទៅរហូតអត់មានឈប់ទេអញ្ចឹងដើម្បីឲ្យបានសម្រេចបំណង evergreen គឺអាត្មាត្រូវធ្វើបន្តហើយមួយទៀតគោលបំណងទី2ធំរបស់អាត្មាមិនយូរជាង5-10ឆ្នាំយើងនឹងមានប្រភព raw material វត្ថុធាតុដើមសម្រាប់សេដ្ឋកិច្ចជាតិយើងផងហើយវត្តអារាមនិងសាលារៀនលេងដើរសុំលុយអន្តរជាតិលេងដើរសុំលុយយាយតាវត្តត្រូវការធ្វើវត្តកាប់ដើមឈើក្នុងវត្ត2ដើម3ដើមលក់ដើម្បីកសាងវត្តខ្លាយទៅជាសមិទ្ធផលហើយយោងតាមច្បាប់ព្រៃឈើដែលយើងដាំដែលយើងថែក្នុងដីកម្មសិទ្ធិរបស់យើងគឺយើងមានសិទ្ធិដកអនុផលប្រើប្រាស់ដូច្នេះដើម្បីកុំឲ្យខ្មែរធ្វើកាជាបរទេសកុំឲ្យខ្មែរជំពាក់លុយបរទេសយើងមានវត្ថុធាតុដើមដើម្បីពង្រឹងសេដ្ឋកិច្ចជាតិរបស់យើងអានោះរឿងទូចដែលខ្មែរគ្រប់គ្នាអាចធ្វើបានចម្រើនពូអរគុណបងមួយសំណួរទៀតទេប្រគុណម្ចាស់កណាចង់បានជាអនុសាសន៍និងយោបល់របស់ព្រះអង្គវិញតាក់ទងនឹងទិវាភពផែនដីដែលប្រព្រឹត្តទៅនៅថ្ងៃទី22ខាងមុខនេះអ្នកជំនាញបរិស្ថានក៏សម្ដែងក្តីព្រួយបារម្ភដែរចំពោះការចោលកាកសំណល់ចំពោះការកាប់ព្រៃឈើនិងបញ្ហាផ្សេងទៀតតែរំខានទៅដល់បរិស្ថានការរស់នៅរបស់ប្រជាពលរដ្ឋនិងភពផែនដីតើគុណម្ចាស់មានអនុសាសន៍យ៉ាងណាទេដើម្បីកែតម្រូវនិងស្ដារឡើងវិញនៅភាពស្អាតល្អប្រសើរនៅលើភពផែនដីកុំឲ្យមានផលប៉ះពាល់ទៅដល់ជីវិតសត្វលោកនៅក្នុងភពផែនដីរបស់យើងសប្តាហ៍នេះបងនិមន្តសង្ខេបអូយរ៉ាន់ពូយើងដើម្បីទទួលខុសត្រូវការពារភពផែនដីនេះជាទំនួលខុសត្រូវរបស់យើងផុសចេញពីយើងម្នាក់ៗយើងត្រូវចេះរស់នៅស្អាតពីព្រោះកាលណាយើងរស់ស្អាតបរិស្ថានស្អាតយើងអាចការពារភពផែនដីយើងបានការពារស្អាតរស់ស្អាតនឹងគឺចេញពីអនាម័យផ្ទាល់ខ្លួននឹងឯងកុំអោយយើងប្រើប្រាស់ថង់ប្លាស្ទិកយើងធ្វើប្រើប្រាស់នៃដបទឹកសុទ្ធអីហ្នឹងដោយអង្ការរដូវចូលឆ្នាំ
ផឹកកលែងណាច្បាស់កលែងនោះផឹកកលែងណានួមកលែងនឹងវាអត់ត្រឹមត្រូវទេយើងមើលភពផែនដីបើសម្រាប់នៅក្នុងប្រទេសអាមេរិកនេះមុននឹងគេធ្វើអីគេចម្រាញ់អស់ហើយបានគេអាចធ្វើការនៃកែច្នៃរបស់អស់នឹងទៅប្រើប្រាស់ឧទាហរណ៍ដូចគេធ្វើផ្លូវគេត្រូវចាក់ស្មៅគេត្រូវធ្វើម៉េចកុំអោយដីនឹងវាហូរធ្លាក់ទៅអូទៅស្ទឹងវាប៉ះពាល់ដល់សត្វក្នុងទឹកហើយដែលយើងយកសត្វក្នុងទឹកមកបរិភោគវាប៉ះពាល់ដល់សុខភាពរបស់យើងដូច្នេះរឿងអ្វីសពបែបយ៉ាងទំនួលខុសត្រូវដើម្បីឲ្យភពផែនដីនេះនៅតែស្រស់បំព្រងល្អនិងជាជំរកដ៏មានអត្ថន័យសម្រាប់យើងទាំងអស់គ្នាត្រូវចាប់ដើមរស់នៅស្អាតនិងដឹងគុណដល់ភពផែនដីដូចជាធម្មជាតិដើម្បីឲ្យមានដើមឈើដើម្បីឲ្យមានស្មៅមានធនធាននៅលើដីត្រូវតែមានភ្លៀងបើសិនជាភ្លៀងនឹងមិនបង្អុរមកឲ្យរស់ដើមឈើថ្ងៃក្រោយអាកាសធាតុក្តៅអត់មានភ្លៀងដូច្នេះយើងមើលការឆ្លើយតបធម្មជាតិនិងធម្មជាតិការឆ្លើយតបធម្មជាតិនិងធម្មជាតិប្រសើរជាងមនុស្សឆ្លើយតបទៅធម្មជាតិសូមយកគំរូតាមទឹកភ្លៀងហើយនឹងព្រៃឈើបើមិនភ្លៀងទេឈើមិនរស់បើឈើមិនរស់ស្មៅមិនរស់រុក្ខជាតិមិនរស់អត់មានភ្លៀងដូច្នេះគាត់ឆ្លើយតបទៅវិញទៅមកគាត់ឃើញធម្មជាតិនឹងធ្វើឲ្យយើងរៀនពីធម្មជាតិបានដូច្នេះសូមញាតិញោមរៀនសូត្រពីធម្មជាតិយើងរស់ស្អាតដើម្បីដឹងគុណដល់ភពផែនដីច្រើនពូអរគុណដល់ព្រះអង្គម្ចាស់ដោយសារតែពេលវេលាហើយខ្ញុំកណាសូមថ្វាយបង្គំលាព្រះអង្គតែប៉ុណ្ណេះហើយសូមថ្លែងអំណរគុណព្រះអង្គច្រើនដែលបានចំណាយពេលវេលាផ្ដល់បទសភានៅក្នុងកម្មវិធីអស៊ីសេរីក្នុងរាត្រីនេះកណាថ្វាយបង្គំលាអំពីក្រសួងមហាផ្ទៃអះអាងថាគម្រោងតាមចាប់ខ្លួនមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិរួមទាំងលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិគឺជាការបំបាក់ជាតិកាន់តែធ្ងន់ធ្ងរបន្ថែមទៀតការលើកឡើងនេះហាក់ជាការចំអកឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលធ្លាប់បានប្រមានមិនដាច់ពីមាត់ពីការបញ្ជាឲ្យតាមចាប់ខ្លួនលោកសំរងស៊ីនិងមន្ត្រីគណៈបកប្រឆាំងផ្សេងទៀតប្រសិនបើហ៊ានមកជន់ដីប្រទេសនៅតំបន់អាស៊ីអ្នកវិភាគនយោបាយមើលឃើញថារបបលោកហ៊ុនសែនអាចនឹងកំពុងព្យាយាមទប់ស្ថានភាពមិនឲ្យឡើងកម្ដៅនយោបាយនិងមិនឲ្យធ្លាក់ផុងនៅកាន់តែជ្រៅទៅទៀតដើម្បីទុកច្រកដោះស្រាយណាមួយនៅក្នុងពេលឆាប់ខាងមុខនេះបាទលោកមេរិតរាយការណ៍ជុំវិញព័ត៌មាននេះលោកខៀវសុភ័ក្រថាចំណាត់ការតាមផ្លូវច្បាប់តាមចាប់ខ្លួនឬធ្វើបដិបត្តិលោកសំរងស៊ីនិងក្រុមមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិដែលបានធ្វើយុទ្ធនាការការទូតយ៉ាងសកម្មនៅទីក្រុងតូក្យូនៃប្រទេសជប៉ុននិងនៅទីក្រុងហ្សាកាតានៃប្រទេសឥណ្ឌូនេស៊ីនាមួយរយៈពេលចុងក្រោយនេះថាជាការយកសាំងមកចាក់លើភ្លើងដើម្បីបំបាក់ជាតិហ្នឹងហើយចាក់សម្លេងពួយហើយនិយាយឲ្យកុំកាត់កុំកងអីណាបាទយើងក៏ព្រោះឌឺយកសាំងចាក់លើភ្លើងដើម្បីឲ្យប្រទេសកម្ពុជាបែកបាក់ហើយយើងអង្គុយមើលយើងរស់នៅប្រទេសរៃចឹងហើយយើងល្អសប្បាយចិត្តទៅយកយើងកើតទៅគ្នាវិសេរីហ្នឹងប្រតិកម្មរបស់លោកខៀវសុភ័ក្របែបនេះធ្វើឡើងក្រោយពេលអាស៊ីសេរីព្យាយាមសុំការឆ្លើយបំភ្លឺរបស់លោកជុំវិញថាតើអាជ្ញាធររបបក្រុងភ្នំពេញរបស់លោកមានបានចាត់វិធានការតាមផ្លូវច្បាប់ណាមួយតាមចាប់ខ្លួនឬធ្វើបដិបត្តិលោកសំរងស៊ីនិងក្រុមមន្ត្រីជាន់ខ្ពស់បកសង្គ្រោះជាតិដែលបានមានវត្តមាននៅក្នុងទឹកដីប្រទេសជប៉ុននិងប្រទេសឥណ្ឌូនេស៊ីដែរឬទេដោយតាមអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់បានប្រមានមិនដាច់ពីមាត់ជាច្រើនលើកជាច្រើនសារនោះដែរឬទេប្រតិកម្មរបស់លោកខៀវសុភ័ក្របែបនេះហាក់ជាសារទះកំភ្លាមមួយយ៉ាងចាស់ដៃទៅចវាយនាយរបស់លោកគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលលោកធ្លាប់ចាត់ទុកសកម្មភាពរបស់ក្រុមមន្ត្រីបកសង្គ្រោះជាតិនៅក្រៅប្រទេសថាជាក្រុមភេរវករឬជាក្រុមក្បត់ជាតិដែលមិនអាចអត់ឱនឲ្យបានជាដាច់ខាតហើយត្រូវតែតាមចាប់ខ្លួនឲ្យបានបើហ៊ានធ្វើសកម្មភាពណាមួយក្នុងទឹកដីនៃប្រទេសនៅតំបន់អាស៊ីអ្នកខ្លះគឺអ្នករត់ចោលស្រុកហ្នឹងសម្ពាធជើញមកសម្ពាធវាត្រូវក្បាលហ៊ុនសែនហើយសម្ពាធតិចប៉ះខ្លួនឯងហើយខ្ញុំសូម5កុំមកអាស៊ីសោះសូមកុំមកក្បែរអាស៊ីបើណែឯងតាំងខ្លួនធ្វើជាភេរវករហើយខ្ញុំនឹងតាមយកណែឯងតរហូតតបានឥឡូវនេះគេកំពុងប្រកាសខ្លួនជាភេរវករហើយមិនមែនគ្រាន់តែជាអង្គការក្រៅច្បាប់ជាភេរវករតែម្ដងជាអង្គការភេរវករសូមជើញទៅលោកហ៊ុនសែនគូបញ្ជាក់ដែរថាកម្ពុជាអាចធ្វើកិច្ចសហប្រតិបត្តិការជាមួយបណ្ដាប្រទេសនៅតំបន់អាស៊ីដើម្បីតាមចាប់ខ្លួនក្រុមមន្ត្រីបកប្រឆាំងបានគ្រប់ពេលវេលាបើហ៊ានឈានជើងជន់ទឹកដីអាស៊ីមន្ត្រីនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានបានព្យាយាមបដិសេធមិនឆ្លើយតបជុំវិញសំណួរអំពីចំណាត់ការតាមចាប់ខ្លួននេះអ្នកវិភាគនយោបាយលោកបណ្ឌិតមាសនេះមើលឃើញថាការដែលរបបលោកហ៊ុនសែននៅបន្តស្ងៀមស្ងាត់មិនហ៊ានធ្វើសកម្មភាពតាមចាប់ខ្លួនឬធ្វើបដិបត្តិក្រុមមន្ត្រីបកប្រឆាំង
ដែលគ្រាន់តែប្រមានជាការកំឡាបែបនេះទំនងជាការព្យាយាមទប់ស្ថានភាពនិងកម្ដៅនយោបាយមិនឲ្យធ្លាក់ផុងជ្រៅជាងនេះតទៅទៀតដើម្បីទុកច្រករកដំណោះស្រាយណាមួយក្នុងពេលឆាប់ៗនេះជាពិសេសក្រោយពីមានជំនួបរវាងប្រមុខការទូតជប៉ុនជាមួយនឹងលោកហ៊ុនសែនរួចមកដែលកាលនោះប្រទេសជប៉ុននៅតែបានទទូចឲ្យរបបលោកហ៊ុនសែនពិចារណាឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នៅពេលខាងមុខនេះលោកបណ្ឌិតមាសនេះបន្ថែមថាទាំងប្រទេសជប៉ុននិងទាំងប្រទេសឥណ្ឌូនេស៊ីដែលសុទ្ធតែជាប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសមិនចង់ធ្វើអ្វីមួយដែលមិនសមហេតុផលឡើយហើយដែលអាចនាំឲ្យបាត់បង់ភាពអព្យាក្រឹតរបស់ខ្លួនក្នុងការធ្វើជាអ្នកសម្របសម្រួលនោះឡើយបាទដូចខ្ញុំជម្រាបជូនណាជាការវាអាចមានអ្វីមួយដែលគណៈបកកណ្ដាលអំណាចកំពុងតែពិចារណាដោយសារតែការជួបគ្នាចុងក្រោយរវាងជាមួយនឹងមន្ត្រីការទូតជប៉ុនណាបាទហើយខ្ញុំសង្ឃឹមថាអ្នកនយោបាយទាំងសងខាងនឹងចាប់ផ្ដើមគេថា restrain ណាខ្ញុំប្រើពាក្យថាដើម្បីទប់ខ្លួនរៀងខ្លួនដើម្បីរកមធ្យោបាយរកច្រកចេញណាមួយនៅក្នុងពេលមិនយូរប្រហែលខាងមុខណាបាទអាស៊ីសេរីបានព្យាយាមសុំការបំភ្លឺពីក្រសួងការបរទេសឥណ្ឌូនេស៊ីថាតើរបបក្រុងភ្នំពេញមានបានធ្វើការស្នើសុំជាផ្លូវការណាមួយដែរឬទេអំពីការធ្វើបដិបត្តិណាមួយនោះក៏ប៉ុន្តែពុំទទួលបានការឆ្លើយតបឡើយបើទោះបីជាមានការព្រមានរបស់លោកហ៊ុនសែនអំពីការតាមចាប់ខ្លួននេះម្ដងហើយម្ដងទៀតក៏ដោយក៏របបលោកហ៊ុនសែនជាទូទៅតែងតែស្ងប់ស្ងាត់មិនធ្វើចំណាត់ការនេះឡើយជាក់ស្ដែងរួមទាំងជាមួយប្រទេសបារាំងដែលកម្ពុជាមានកិច្ចព្រមព្រៀងធ្វើបដិបត្តិជាមួយគ្នានោះផ្ទុយពីការលើកឡើងបែបកំឡារបស់លោកហ៊ុនសែននេះរបបរបស់លោកនាពេលកន្លងទៅធ្លាប់បានដាក់បំរាមមិនឲ្យលោកសំរងស៊ីវិលចូលស្រុកវិញបានឡើយដោយបញ្ជាឲ្យបិទគ្រប់ច្រកព្រំដែនទាំងអស់រួមទាំងក្រុមហ៊ុនអាកាសចរមិនឲ្យដឹកលោកសំរងស៊ីចូលស្រុកឡើយបើទោះបីជាការនោះលោកសំរងស៊ីចង់ជំនះមកទទួលទោសនៅកម្ពុជាក៏ដោយប៉ុន្តែក្រោយមកទៀតលោកហ៊ុនសែនបានលើកបំរាមទាំងនោះទៅវិញនៅពេលមានវត្តមាននៅទីក្រុងហ្សាកាតានៃប្រទេសឥណ្ឌូនេស៊ីដើម្បីស្វាស្វែងរកដំណោះស្រាយបញ្ចប់វិបត្តិនយោបាយនៅកម្ពុជាប្រធានចលនាសង្គ្រោះជាតិលោកសំរងស៊ីបានប្រមានជាថ្មីម្ដងទៀតថាចលនាងើបបះបោនឹងកើតមានឡើងនៅកម្ពុជាប្រសិនបើពុំមានវត្តមានគណៈបព្វប្រឆាំងនៅក្នុងការបោះឆ្នោតជាតិខែកក្កដាខាងមុខនេះទេលោកក៏បានអំពាវនាវទៅកាន់ពិភពលោកកុំឲ្យបញ្ជូនអ្នកសង្កេតការណ៍មកចូលរួមនិងទទួលស្គាល់ការបោះឆ្នោតនាពេលខាងមុខនេះអសោះដោយលោកអះអាងថាគឺជាការបោះឆ្នោតคล้ายៗប្រសិនបើពុំមានវត្តមានបកសង្គ្រោះជាតិលោកសំរងស៊ីទាមទារឲ្យរបបក្រុងភ្នំពេញត្រូវតែអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិចូលរួមប្រកួតប្រជែងដោយស្មើភាពនៅក្នុងការបោះឆ្នោតជាតិនាពេល